ដំណឹងជ្រើសរើសកម្មករកម្មការិនី200នាក់បន្ថែមប្រាក់ចំណូលអាចទទួលបានចាប់ពី300រហូតដល់380ដុល្លារឡើងទៅក្នុងមួយខែក្រុមហ៊ុនស៊ូព្រីមីត្រូវការជ្រើសរើសបុគ្គលិកកម្មករនយោជិក200នាក់បន្ទាន់ដើម្បីយកមកបង្រៀនចូលបម្រើការងារផ្នែកតុកកាត់ខ្សែដេរនិងផ្នែកទឹកហូរប្រាក់ខែនិងអត្ថប្រយោជន៍អ្នកសាកល្បងទទួលបានប្រាក់ខែ206ដុល្លារអ្នកពេញសិទ្ធិទទួលបានប្រាក់ខែ208ដុល្លារលក្ខខណ្ឌជ្រើសរើសអាយុចាប់ពី18ពេលមកធ្វើតេស្តសូមជួបមកនៅអត្តសញ្ញាណប័ណ្ណសម្បត្តិកំណើតសៀវភៅគ្រួសារក្រុមហ៊ុនយើងផ្ដល់ប្រាក់រង្វាន់លើកទឹកចិត្តបន្ថែមលើសពីច្បាប់ក្រសួងស្ដីពីការងារច្រើនដូចជាប្រាក់រង្វាន់លុយព្រីន10ដុល្លារប្រាក់ឧបត្ថម្ភថ្លៃស្នាក់នៅនិងធ្វើដំណើរ10ដុល្លារប្រាក់បាយបន្ថែមម៉ោង2000រៀលប្រាក់បាយថ្ងៃត្រង់1000រៀលធ្វើការថ្ងៃបុណ្យទទួលបាន200%បន្ថែមពីលើនិងមានលុយបន្ទាប់បន្សំជាច្រើនទៀតទំនាក់ទំនងផ្នែករដ្ឋបាលតាម Telegram 096 508 26 70ស្រីនាង096 651 95 58ទីតាំងរោងចក្រនៅភូមិត្រែអែមឃុំពពេលស្រុកត្រាំកក់ខេត្តតាកែវសាកសួរបានក្នុងម៉ោងធ្វើការសូមคลิกសបន្តដល់បងប្អូនដែលកំពុងស្វែងរកការងារធ្វើបានទទួលលំនឹងនេះផង។